សូមជូនរឿងកំពូលវីរៈនារីតិចតាវវគ្គ6ចឹងណាម៉ាត្រឹមត្រូវ បងស្រីអាបងទៅធ្វើការហើយ យេយេ អឺហ្នឹងហើយនៅយេយេនៅហ្នឹងទៅអត់មានងាកក្រោយមើលសិនថាគេទៅបាត់ឬនៅឬអត់អីណាឮទៅសំឡេងទ្វារក្រឹបយេយេចឹងណាម៉ា យេយេតែប៉ុណ្្នឹងណាយើងបានលុយលុយវីហីមីបងស្រីភ្លើ ហាលួចលុយបងស្រីភ្លើ អឺដល់កឲ្យក្បឿនអើយក្បឿនចឹងណាម៉ាហើយខាងបងស្រីគេនោះនៅឈោនិយាយហាបងស្រីភ្លើនៅឈោនិយាយក្រោយប្អូនហើយខាងប្អូននោះគ្មានដឹងអីសោះហ៎ ប៉ុណ្្នឹងណាស៊ុបពើហើយលុយរាប់លានដុល្លារយើងតែហាមិត្តភក្តិយើងទៅស៊ីស៊ុបសិន អឺដល់កអេយាយប៉ែខ្ញុំសុំសួរតិចមើលយាយប៉ែឯងមកថតរឿងឬមកលេងឡុកឡហ្នឹងហ៎ហើយនំគ្នាធ្វើដូចលេងឡុកឡកាលពីខ្ញុំនៅក្មេងហ្នឹងទូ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 អាឡូពួកម៉ាអាឡូពួកម៉ា អាឡូ boyfriend អឺទៅអស់ហើយនឹងអឺយាយពាក់ friend នេះអញ្ចឹងដែរយើងលើកមកចុចអញ្ចេះហើយនិយាយដែរ Hello friend ណាអឺ Hey friend មិនចឹងហើយ friend ឯងលួចលុយបងស្រីឯងហ្នឹងបានប្រហែលម៉ឺនដុល្លារឯង យើងលុយលុយបាន40លានដុល្លារតែប៉ុណ្្នឹងយើងឲ្យឯងស៊ីស៊ុបហូរតាមបែបគូតហើយ ស្អីគេយាយពាក់ហូរតាមស្អីគេច្រវាក់ស្អីគេមិញហូរតាមស្អីគេមិញ ហូរតាមបែបគូត អឺឯងថាច្រវាក់ហ្នឹងច្រវាក់ហ្នឹងមែន តោះប្រម៉ាក់យើងទៅស៊ីស៊ុបមួយគ្នា ប្រានចាំយើងបន្តិចយើងទៅហី ហេយាយពាក់យកទៅតែម្ដុំមិនក្របនេះមកយកនេះទៀតមកនេះនេះមាន3ដុំទៀត អើមិត្តភក្តិលុយច្រើនមែនមិត្តភក្តិមិត្តភក្តិឲ្យលុយគ្នាទាំងអស់ហ្នឹងមកអីមិត្តភក្តិ អូយមិនដឹងជា friend ផ្ទះខ្ទប់ស្អីទេយាយពាក់នោះមកដល់ជួបគ្នាភ្លាមសុំលុយគេទាំងអស់បដ ாய் ហូចបើយាយពាក់ឯងយកទៅទាំងអស់មានលុយឯណាចេញថ្លៃស៊ុប អរគុណមិត្តភក្តិមិត្តភក្តិថ្ងៃហ្នឹងចិត្តល្អណែមិត្តភក្តិ យើងចិត្តល្អយូរហើយតែយើងរហូតតែមិត្តភក្តិណាហ្វេកហ្វេកដាក់យើងអញ្ចឹងបាទយើងឲ្យ សំដែងទៅសំដែងមក fake to fake